៏បានបាទថារ៉ាស្លាអូយិនលីងម៉ាឡេត្រាបត្រាបនេះអឺវ៉ាហាឡាវ៉ាហាឡាគាត់គេដូររ៉ូមគេបាយរ៉ូមហើយនឹង experience land បាទតែអញ្ចឹងឯងបានស្រួលតុបហ្នឹងហើយបាទអូអាសាស៊ីនតុលអាសាស៊ីនយកតែម្ដងវ៉ាវអត់មានអ្នកចាប់គ្នាទៅវិញទៅមកដូចគ្នាអាយយបាទតែគេមានកម្បោអេនជេឡាគេហៀងតែមជាង fan នេះបន្តិចដែរតែអត់ដឹងមិនទេចាំមើលថាតាការចូលទៅ invest ជាមួយនឹង pop pop bird ពីខាងណាដែរអាយយល្អមែនមក surprise មែនអូយ fan នេះពេកអត់ដែរឃើញលោកអើយ fan នេះ wailing អត់ដែរឃើញទេធីម Ascardian អត់ដែរឃើញលេង fan នេះទេអេមើលឃើញគាត់លះ secret weapon secret weapon ចាំមើលថាតាដាវមួយនេះគឺជាដាវស្រួយsecret ដែរទេឬមួយក៏ដែរនេះគឺដាវបាទគេថាដាវរិលមាត់ណាបាទចាក់គេឬក៏កាត់គេអត់ទៅបាទអញ្ចឹងក៏សូមស្វាគមន៍មកកាន់ការប្រកួតជំនួបជប់គ្នារវាងក្រុមធីមប៉ះគ្នាជាមួយនឹង Ascardian នៅវគ្គ Lower Bracket ផងដែរក្នុងប្រកួតលក្ខណៈ Best of 3នៅក្នុង Game ទី1អាយ៉ាបាទចូលមកភ្លាមដាក់លេខប៉េសិនមួយផងដែរប៉េមួយសិនទុកឲ្យអ្នកប៉ុណ្ណានៃបាទញ៉ែកត្រាសិនដូចគ្នាបងដែរអញ្ចឹងដល់នេះបានឃើញជាមួយនឹងត្រារបស់ពួកគាត់ហើយណាត្រាមកបាឡិនយាត្រាមិញបាឡិនដែរល្អដែរណាព្រះផាផាគ្នានេះបាទ Fanny និង Link ហ្នឹងលេងនិយាយទៅគាត់ថាចេះ Fanny ហ្នឹងគឺនៅតែជាអ្នកដែលបង្ហើយដូចគ្នាអញ្ចឹងបាទបងបាទអាចជាអ្នកបង្ហើយឲ្យជាអ្នកអាចជាអ្នកចាប់ផ្ដើមដូចគ្នាឬក៏អ្នកផ្ដាច់យកមកព្រោះថា Fanny ក៏មានសមត្ថភាពអាចបានទាំង3យ៉ាងហ្នឹងដូចគ្នាហើយត្រារបស់គាត់គឺបូករួមជាមួយនឹង Mino ក៏មាន Crowd Control លាពូដែល make duo តែហក់វាយដូចគ្នាគាត់ថា Nathan early game បើអត់មាន damage ប្របាចង់និយាយវាយប្របាអញ្ចឹងបើ Golden យើងដកចេញហើយតែសម្រាប់ Novaria ជាមួយនឹង Minotaur មក combo អាចបានបាទមួយលពូហ្នឹងមក time toy ហ្នឹងលេងបានលេងបានតែបើ Corox បើសិនជាតាគេជន់ knock up ហើយគឺទៅយកមកអាហ្នឹងដូចគ្នាអញ្ចឹងគូនេះ team ហ្នឹងគឺដូចគូមុនអញ្ចឹងតាណាលេងមុនណានោះឈ្នះបាទបើសិនលេងក្រោយគេហើយគឺ skill ដែលប្រើគឺជាការសម្រេចចិត្តប្រើដោយបង្ខំចិត្តប្រើយកហ្មងឬក៏ប្រើយកដើម្បីប្រាស់យកបាទមករត់យកហ្មងបាទអញ្ចឹងខ្ញុំមើលឲ្យតែមករួចខ្លួនណាហ្នឹងតែគាត់ថា Mino និង Grok អ្នកដែលមាន advantage មួយខ្លាំងជាងដើម្បីទៅ Glock បើ Grok Grok បាទបាទ Grok គេមាន advantage ច្រើនជាងមាន Apollo យ៉ាហ្នឹងគេមាន advantage អញ្ចឹងតែគាត់ថាមានតែក្រកហ្នឹងទេតែបើ Angela អត់មាន damage ជួយទេបើសិនគេចូលមក Viper ដែរហ្នឹងវាវាក់អញ្ចឹងម្នាក់យ៉ាងហ្នឹងព្រោះដោយសារគេមានជាមួយ Novaria គេមក snap យកបាត់យើងមិនឃើញទេហ្នឹងហ្នឹងហើយយេបាទយ៉ាអញ្ចឹង game យើងក្នុងត្រឡប់មកវិញក្នុងពេលបន្តិចទៀតនេះផងដែរចាំមើលថាតើ game នឹងទៅជាយ៉ាងណាដោយតបងកាកាក៏បានពិភាក្សាអញ្ចឹងគឺនៅក្នុង early game គឺមានចំណុចខ្វះខាតក៏ដូចជាចំណុចសោយនឹងខ្លួនសម្រាប់ hero របស់ team ទាំងពីរផងដែរអញ្ចឹងណានេះ complete ជាមួយនឹង level up your skill claim your gloryGame on បាទជាការចាប់ដើមយកជាមួយយក Orange បើមួយយក Pop Pop បើ Scary Lang Scary Lang នេះដៃចាំងកលល្អមែនបាទបើសិនជា Pro Player Pro Team អីមើលឃើញអីអាចអូសយកទៅចូលទៅ Team អាចបានដូចគ្នាដែរបាទយើងលេងជាមួយនឹង Crot Chassis លេងជាមួយនឹង Roger ដល់ជាមួយនឹង The Boy និង Golden ដូចគ្នាដែរតែយើងបាននិយាយចឹងទៅឃើញហើយ The ជាមួយនឹង iBoy គាត់រៀងតកោជាមួយនឹងតែទៅមិនបានឆ្ងាយទេទៅរៀងចិត្តដែរទេគាត់ថាអឺតមើលទេថាគាត់កំពុងយកអីគេតែជំនាញនេះក៏ឡានមានការជាប់ជាមួយនឹងរូតបាញ់សងមកលើ G100 ឈឺមែនតើបានជាការចាប់ដាំយកបានជាមួយនៅសັດទឹកបានទេបានមានការជន់ធ្លាជាមួយនឹង land ជាមួយនឹងការយកជាមួយនឹងសັດទឹកនេះស្ងាត់រលាំងអាចបាន level អូមក wall API boy block ជាប់យកតែម្ដងមកឡមែនបាទលើមានការបានជាមួយនឹងមិនណា brute មួយដូចគ្នាបានណា AI boy មកអូហេបាទចឹងចាំមើលទាំងអស់គ្នាជាមួយនឹងយើងអត់ដែរឃើញរូបភាពណា Assassin តអ Assassin ណាបងកាកាបាទមិនងាយបានឃើញឥឡូវយើងឃើញហើយចាំមើលថាតាថតទី1ជាមួយនឹងការ control objective តាចាំមើលអ្នកណាល្អជាងអ្នកណាផងដែរភ្លាមភ្លាមជាមួយនឹងការ test ទៅតែមកក៏ដូចជាការ farm លឿនខ្លាំងតាំងពី viral berry បាទ viral berry មកសមមិញក៏មិនមែនជា player ដែលអាចមើលរំលងបានដែរគឺការ perform របស់គាត់គឺល្អមែនតើបាទខាងលើជាមួយការ flicker ផងដែរពី i boy កន្លែងនេះអញ្ចឹង i boy តាំងតា level 2តែម្ដង level 3មានការ reset មកវិញដូចគ្នាផងដែរជាមួយនឹងការ rotate ទៅជាមួយនឹងការ gank ជាមួយនឹង golden ផងដែរពី scary lang បាទ scary lang ហ្នឹងមិនមែន scary wang ទេអញ្ចឹងថតកាត់មកផងដែរតែអ្វីដែលសំខាន់ជាមួយនឹង pop pop bus មានការយកផងដែរពី scary lang បាទអញ្ចឹងគាត់
ทมไฟหลายทอนคือกอดมีนถิ่มมวยของพ่อพ่อเบอร์ให้กอดมีนหรือแบบบุญสำหรับเดียสำหรับสการีไลน์แต่ในคราวถิ่มมวยการแต่แต่แต่มาหรือแบบบุญในบางนายปีวัตตาชีก็โดยจีนนิโคล่าเคิร์สกลายในอันต้องไปต้องไอยาปีวัตตาชีฮะโดยจีนเลื่อนคลังมันแต่บางนายถิ่มมวยการต้องอาร์ติเมทพวกนายมิงกาบางถิ่มมวยอย่างนี้เดินไปยาแต้มลองถิ่มมวยการบดวอลแต่ปาทำไมซิงซิงบางนายปีไวโรบารีบอกถิ่มมวยวอลคนนี้ไอ้มาได้ถิ่มมวยการดอกทอยยาแต้มลองแต่เงี่ยมือถิ่มมวยนังมีโนไอ้มีคนนับบางนายถิ่มมวยนังเฟิร์สปลอบปีเบย์แม็กพองได้บะทำไมบาได้ถิ่มมวยนังเคิร์สถิ่มมวยนังคัมโบยูซองแอนเจล่าคือทุ่มคลังเหม็นเต้นบ้านบ้านใหญ่ยังมาคัมโบนี่คือบอกว่าควายยูซองแอนเจล่าน้อยมือการตีมวยสมาพัดในตะบันเลอร์ไวโรบารีพองได้ดอกทอยยาแต้มลองสการีลางอะไรในมิงกาบางได้ทุ่มเดินไปพองได้เงี่ยมือถิ่มมวยวัตตาซีดอมไปดอมบุญถิ่มมวยเคิร์สพังพังพังพงชิมพัดเอ้มาได้ได้มาโน้ตปีคัสไอ้ยังรถรวยครัวพองได้ถิ่มมวยนังกาบันมิงกาบดเอาพองได้ปีจีร้อยว้าวว่าการบล็อกที่มวยสเกลบอลที่กอล่ามันมีปีจีร้อยล้อมเด้อเจ้าเซตการรถเจ๊งอย่างการตามเฮลปีจีร้อยอะต่อไปช่วยไอ้คอดรถเจ๊งคอดปีวัตตาซีเหมือนเนี้ยด้วยเยอะวัตตาซีนี่เรื่องอะไรพูดล้อนบ้าบ้าอู้แบล็กคัสช่วยในการเปอร์ฟอร์มช่วยในยุทธสงบกวาดกับโบช่วยในแอนเจล่าก็มันน้อยบ้าเออหน้ามวยไม่มีวัตตาซีก็เลื่อนไปก็ผ่าอาเดี๋ยวไม่ต้องไปตังก่อนเลื่อนไปมาก็จังล็อกตะเลอคัสนะดอมเกี่ยวจังกี่ไฟมันจะตามน้องเงี้ยเมื่อจมูกน้องพลายตักจมูกวัตตาซีดอมเตี้ยพองได้จมูกน้องกาเคยแม็ปคือไวยตามน้องแต่เลอไวโรเบอรี่บังคับไอ้จมูกบังคับชัดไอ้ไวโรเบอรี่ปลายจมูกอ่ะทำไมดอกไม่ดอกทอยเด็กนี่มาเลี้ยมๆการกราบใบมวยตรงสมาจมูกวัตตาซีก็โดนจิกเคิร์สแต่เตะมาเต้เลยเมื่อจมูกน้องไอทิมมาปัจจุบันเนี่ยดอกไม่ยังเก็ตคือแต่เลอดปอยมาดปอยมาดปอยจมูกโกลเลนมาตามไปกราบได้จ้าซีมาแต่ไว้ได้สำคัญไอ้บอยนะการบัดวอลบักก็กูแต่ทำไม่เนี่ยบัดสันจีก็บัดวอลจำโดยบันไม่เทียดคือสกายรีแลนด์สูงเลยเนี่ยมาสกายรีแลนด์สูงเลยมองบัดสันจีอำนาจพอจะเลือกก็ต้นมาไอ้แข่งกราบดำใบตังดำใบดอกทอยพวกนายจมูกการเทรดมาปีไวเราบริแต่จับมาจอบเตสกายรีแลนด์ถึงการพกแต่เลยไอ้บอยพวกนายจมูกการบกหาเชิงตามมีเนี่ยเขาว่าดิ้มไม่เต้แต่แต่แต่มาจมูกไอ้บอยดำแต่ไม่มือพวกนายก็มาตายจมูกการปลาตายปลาโนพวกนายจังมวยทอทอนี่คือไอ้บอยโดยจีอัดมีนบกเต้ว่าแต่เชียมแต่เลือกไอ้บอยมาแทนบอกเขาเยอะไปเยอะไปแล้วก็การรีคอร์ดรีคอร์ดบ้าบ้าเสียแล้วจะไปไงไอ้ยามิดแลนด์แต่เลือกชีร้อยชาบมวยชาปีจมูกการดอกทอยเต้แต่ย่อจมูกหนึ่งพอพอเบอร์พนักงานมือจมูกไวโรบารีย่อจมูกหนึ่งโอแรงเบอร์ริงคลุนบ้าเอาพอพอเบอร์ก็โดยจะโอแรงเบอร์ริงคลุนบ้าทางเลือกจมูกหนึ่งเบมเอ็กซ์บ้าจับจอบคงได้แต่มวยหนึ่งแม่ระบาดจ้าซีมาจะมือตาตาทอทอมันนี่หนังเตยเชียงนะพอนายบอสคาฟชูรีโจครูนายเตลเลอร์ไวโรบรีฟ้าจมูกหนังทอทอยอตามดองเบมเอ็กซ์ไลนี่เคยแม่ใบไอ้ยังฟ้าตายเตะเลี่ยมเลี่ยมจมูกการปักทิมไฟลาปูวัตชีก็มาดองพอนายดอมใบตังโหลดปูอาตมัยมวยพอนายจมูกการริตรีนัตบานเลอร์สมาชิกรออาคาเดนไวยอตามดองจมูกทิมไฟซ้ำยังคลางได้จมูกการดักไม่รบเลี่ยมเลี่ยมยอตามดองปีสมาชิกรบักรถทิมดอทอยดักไม่โปรจมูกจีรอยปลายโปร่งปลายว้าดิเมกโบมันไม่มาเพลสตักไปเนี่ยบ่าสำคัญยังเคยเนี่ยจมูกหนึ่งไอ้ยามิดแลนด์ฮอคควายแต่เมียนจมูกเบมแม็กจามช่วยโคเวอร์โมเมนต์เด็กนี่พวกนายบ่ายังเคยมองดิเมจระบบบ่าวัตตาชีก็โดนจีบเบมแม็กนั่งมาดอมอาร์ตเมทฟีดบังคับเช็ดไอไวโรบารีอ๋อจมูกอาร์ตเมทก่อนตัดจบไปเลยอาร์ตเมทก็ไวแปลงแกร์ฟลอว์นี่แบบยังไงทางอาสการ์เดนก็เลยจะฟลอว์ยังไงว่าฉันกดทีมก็อดผมโยไอโยกดโยได้เยอะเลยแอนจัลล่านะแต่ต้องมาจบดิเมจฉันโอ้ยโอ้ดอชดอชไม่ดอชว่ายาจาซีโดจสไนเปอร์นี่คนละมาล้อมนั่นไปแม็กซ์อู้คูนไปนี่คือวารอบารีวารอบารีมีโน่เดมเอ็ดก็ได้ดึงจับมาใต้มก็แทะการกระตุ้นอัพจะเทียบไปจะเรื่องมวยบ่านี่คือปัญหาอิมก็จะกดไอ้กดแบบตัดเรื่องปีที่มวยพีออฟเตอร์เลอร์นี่คนละที่ปีคือพีออฟเตอร์เลอร์ตะปอยแข่งกล้องบ่าปะแหลงอะไรป่าตะทอนในตายมีมึงไอ้บอยชาบเตยชาเมาพนาปิสการีลางแต่บุกมังปราดักมึงเตยบ้าไรตะเลอไอ้บอยจมบาสการีลางยังกระทะกอดก่อนแต่ชาพกันนะสการีลางก็จะป่าช่างลอมเนี่ยช่วยจัดเล่งตะเลอปะปุ่นดิมเบกเสียงอู้นี่ใช่ไหมก็ช่วยจัดเล่งคลายอันเป็ดแต่กอดบ้านตะเลอเฮโร่ซาซินด้วยกับช่างลอมโอ้แม่กอดเป็นฟอร์ตบอลมิดแลนจับจมึงจ่าซีโยตามน้องจ่าซีไหลเนี่ยมึงจมึงฟลิกเกอร์ได้อันได้ได้หรือเต้ซาลต์ธรรมดาแต่เราจมึงกาฮีลพวกนั้นเต็มมั่งอ๋อจำได้เป็นนิโคลังเงี้ยมือจมึงไวโรบารีจะซิงจมึงหนึ่งเนี่ยบังหายเลยริสการีลางมาตีทองได้โอ้จมึงกาเลยเฟนนี่รอคลังเหมือนแต่ปีสการีลางจมได้เคยเล่นยังนะได้ได้เคยต่อไปมาเล่นซะห้าไหมนี่มันแก้ห้าสิกริดเว็บพอนแมนมาโดยอปีเต้เดี๋ยวเปล่าปีนั้นการเรื่องละ
បាទបាទអញ្ចឹងដូចយើងបានឃើញហើយជាមួយនឹងធក៏ចេញមកទៀតផងដែរការ pick off របស់ខាងក្រុម Asgardian ក៏ធ្វើបានដល់យើងបាននិយាយគាត់មានជាមួយនឹងអ្នកដែលបើកមុខអ្នកដែលបញ្ចេញ damage និងអ្នកបង្ហើយតែជាហេតុដែលជាមួយគាត់ហ្នឹងគឺធ្វើបានដល់មួយកំបុកអេអូបបអឺអស់ចូលខ្លួនបាទបាទគេបែតតែប៉ុណ្ណោះពីបាទសមាជិករបស់ក្រុមធីមចូលខ្លួនហើយបើកនៀកទៀតដកថយដាក់មេប្រូយកតាមឡងពី Asgardian ខាតខ្លាំងមែនតើបាទចាញ់បោកគេកំពិតគាត់ស្គូតែមិនបាច់ចូលទេមិនអញព្រោះគាត់ដកថយរួចហើយហើយបាទ mid lane ជាមួយនឹងការហោះទៅហោះមកពីស្ការីឡាងតែកន្លែងនេះអាចមានការ reset ដែរទេពី fan នេះរបស់គាត់តើទេ flash ជាមួយថតថយកតាមឡងគេថតថយមកនេះ free ទៅលើសមាជិករបស់ Asgardian ដដែលបាទអាយ៉ាយ៉ាងម៉េចយ៉ាងម៉ាដែរបងហ្គេមអឺគោខុសនេះក៏មិនសូវច្រើនតែគាត់ថា late game រៀងទៅចិត្ត1គឺ10 damage អាចច្រើនជាងលើខុសហ៎បាទអាយបតអឺបុកគាត់អីអេចាប់ជាប់ដែរទេតែចាប់បាត់ជាប់ទេហោះទៅហើយដាក់មេប្រូវ៉ាវបាទគេរត់តែបាត់ហើយគេបនេះបាទលឿនណាស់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 បាទណាគេបញ្ញាណាណាឈ្មោះបញ្ញាអត់ស្គាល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 ់ឡើងលយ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 បាទបាញ់មកជាមួយនឹង performance fan នៃរបស់គាត់ល្អមែនតើទៅការលេងជាក្រុមរបស់ខាង Asgardian ក៏លេងបានល្អនៅពេលដែលគាត់ mark team fight មួយៗគឺគាត់មានអ្នកបញ្ចេញ damage និងអ្នកបង្ហើយដូចគ្នាប៉ុណ្ណាបាទបាទតប៉ោយមានខ្លាំងតប៉ោយមានណាសំខាន់ game នេះតើអត់ដឹងថាសំខាន់ game នេះ curse ណាពងតាដាក់សម្រាប់ពងតាកាត់បដាបដាថាចុំ late game lock Nicola lock តប៉ោយ2នាក់យ៉ាបាទ2នាក់ត្រូវតែត្រូវ lock តប៉ោយ lock ចប់ឯងគាត់មាន pure fight ណាล็อกนิโคล่ามันประกาศថាគេឲ្យล็อกទេពួកគេលុយស្មាតទៀតដល់លុយស្មាតទេជាមួយនឹងចាស៊ីមួយមាន Windhog ក៏ NS បាទមួយមាន Vitamin ដាក់នឹងតៃបាទងាយមើលជាមួយបាត់តាសេដំ3តង់វាយជាមួយ Curse តែម្ដងមានការចូលខ្លួនទៀតផងដែរនៅតែបើកនេះដេញវាយបន្តទៀតមកយើងអត់ដឹងមិនដែរកំពិតគាត់មិនបាច់ចូលទេយើងដឹងមិនដែរចូលវាយតែម្ដងล็อกជាមួយ Bebek បាទ Bebek បែមៃ Bebek កន្លែងនេះជាមួយការផ្ទុះ Passive ពួកវាយតែម្ដងជាមួយការដំបោះក្រកងាយមើលជាមួយនឹង Kola វាយ Kill ងាយមើលជាមួយ Team Fight ខាងនេះវិញផងដែរជាមួយនឹងការបានលុខេទៅលើ Bebek ស្ពឹងដែរវាតាស៊ីវាតាស៊ីសល់ជាមួយនឹង Ultimate ដែរទេអត់តាន់ Full Down ទេមកឲ្យជាមួយ Scary Lang លោត3តង់ចាប់ជាមួយ G100 ដំមុំខាងប្រាំងផងចេញជាមួយ Scary Lang បាន Unstoppable បាទជាមួយ G100 ដេញវាយដល់ក្នុង Threat យកតែម្ដងជាមួយសមាជិករបស់ក្រុម Team ដកថយប្រាវតែបបតាស៊ីក៏ធ្វើតែចឹងគាត់លុតបើក ultimate ហើយ fight team fight ខៃផ្លែមាន ultimate ដងទៀតពី ultimate នៅក្នុងព្រោះឡាពូគូដោនលឿនណាយេអឡមតែនហើយណាមួយមាញ់មិញហ៎ vibe battery ពីដាច់នៅពេលគាត់ដេញវាយទៅលើខាងក្រុម Asgardian នៅខាងក្រោយមិញហ្នឹងតែគាត់បានឆាយលើសមាជិករបស់ Bang Bang មួយនៅពេលគាត់ប្រឡែងជាមួយសមាជិករបស់គាត់ថតថអេ scary ឡើងមកគេ reset អត់ចង់យក total ទេមិញមិញអត់ចង់យកជាមួយនឹង objective ទេអាយ៉ាចាំថាមិញតិចដែរព្រោះគេមានប្រៀបអីចង់អូកាឡាយេអូកាឡាបាទ fan នេះគឺសាហាវមែនតើកៅអើយអូចាស៊ីយ៉ា fan មកខែបอลអូយបាទចាស៊ីហានិភ័យហ៎ហានិភ័យមែនតើឥឡូវនេះជាមួយនឹងការបូកយកឡតយកតាមដងកំតែជាមួយនឹងការ reset យកតាមដងពីសមាជិករបស់អឺ scary lang គាត់ទៅផ្ទះសិនអានជីគាត់តិចណាអឺបាទគាត់ទៅផ្ទះសិនតើអត់អីទេឡតមានការ reset ពី i boy ក៏មានការបិទ wall យ៉ាងល្អផងដែរតែវាសំខាន់ deploy បាទ deploy ចាប់បានមាន damage ដែរប្រហែលជាប្រហោងបាទ deploy បាទនេះក៏ឡាក់ក៏បើសិនគាត់ snap ឆើទៅអូស្នេហ៍ទៅ link ទៀតបាទមកវ៉ារ៉ូបរីបើគាត់ snap ត្រូវច្រើនតែមេដែលផោកចេញមកច្រើនអញ្ចឹងនៅពេលដែល scary lang មកគឺប្រហើយតែមកមកកាត់ទៅយើងហ្មងណា blood wing អូចេញ blood wing មកនេះដែរបាទពី deploy តែបើយើងមើលឃើញទៅចាស៊ីអត់បានវាយណាចាស៊ីអត់បានវាយពេញដៃណាបើយើងឃើញពួកគាត់លេងជាមួយមើលអញតើយើងណាបងប្អូនបងប្អូនជាមួយនឹង game ទី1ក្រុម team ទីធ្លាក់បាស្កាឌៀនបាទយ៉ាត់2-0ណាលទ្ធផលនេះមិនលំលំទេតែយ៉ាមួយស្មើ Wild Robbery ជាមួយការអាពុំម៉ាំងអូយប្រាតែមិនដើម្បីរត់ផងដែរពី Wild Robbery ទីមេរបស់ Scary Lang ហេតុអីក៏ឈឺយ៉ាងនេះប្រាំចាស់ខ្លៃឲ្យប្រាំចាស់ខ្លៃបាទខ្ញុំមើលជាមួយនឹងការតេសឡតយកតាមដងនេះថា damage ក៏មានផងដែរពី The Boy ក៏ដូចជាការផុសស្គៀពី Nicola មកឲ្យជាមួយនឹងការបោះ Cable មកពី Fan នេះ Scary Lang មានការបាក់នេះពី Curse បាទចូលខ្លួនដែរទេមួយនឹងការចូលខ្លួនច្បាយទៅច្បាយមកជាមួយនឹងការ reset ឡុកជាមួយនឹង Scary Lang តែនៅតែអាចដកថយវិញបានដូចគ្នាផងដែរជាមួយនឹងការដំ3តង់ពី Watashi ក៏ដូចជា Bebek ដូថា Gate បាទជាមួយនឹង Eye Boy យកតាមដងជាមួយនឹង Luck លើ Chassis កន្លែងនេះសល់មិនដែរតែប្រលើ Scary Lang មកហើយបើលើរេឆាច់បាទជាមួយនឹងការ Shutdown ទៅលើ Scary Lang មកដែរពី Wild Robbery ក៏តែងាយមកជាមួយនឹង Lord ជាមានការយកផងដែរពី The Boy បាទមិនតាន់អត់ចិត្តទេចូលមកក្លុកជាមួយផុសផុសបើយកតែម្ដងទៅសារវ៉ៃរ៉ូបេរីមានជាមួយវិទ្រីផងដែរជាមួយការរិទ្ធ្រីចាក់មិនសេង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 សោះតែមកសេងទៀតតែម្ដងជាមួយការដកថយផងដែរពីវ៉ៃរ៉ូបេរីមកមក snap មក snap មក snap headshot ពី Nicola
វ៉ាស្នេតទៅលើវ៉ៃរ៉ូបេរីអូមានអេនជីតែមិនគាត់អត់តង់វល់ទៅផ្ទះចឹងអត់ចង់គេស្នេតចង់រីខលនឹងបាទតែការរីខលតែហាយម៉េបគេដឹងបាញ់ចោលពីនីកូឡានឹងតើរង HP គឺឈាមច្រើនជាងគេគឺ6000ពី Bamax ក៏ដូចជាអឺ iBoy មានជាមួយនឹង5500និង5300ទៅលើ Cus និង4800ទៅលើ Chassis ឈាមតែជាងគេគឺ Nathan ផាច់លោតដំ3តង់លើ Cus បាទផាច់ផាច់ផាច់អត់ចូលខ្លួនណាអត់ចាញ់បែតទេ G100 តែងតែចាញ់បែតទៅលើ Watashi បាទគេដំ3តង់ត្រូវតែគាត់ចូលខ្លួនដំ3តង់ត្រូវគាត់ចូលខ្លួនលោតមកហើយខាងក្រោមវារ៉ាឆើចាញ់តប៉យអូបាទវាយខ្លួននោះវាយមួយស្មើវាយមួយស្មើជាមួយនឹងស្ការីឡាងក៏ដូចជាវាយរ៉ូប៊ឺរីកន្លែងនេះអស់អាល់ទីមេតរៀងខ្លួនដើម្បីដកថយរីសេតមកវិញផងដែរសម្រាប់ចាំងក៏ទាំង2វាយរ៉ូប៊ឺរីអស់លីងហ្មងបាទក្លុកទៅវិញទៅមកណាបាទកាក់ឡែននេះមានការកាក់ឡែនហ្នឹងបាទមិនតែថាមានការប្រទះគ្នាជាមួយស្កែលឡាងទៅមានការវាយគ្នាផងដែរចឹងផបបនេះអាចនឹងធ្លាក់ទៅលើខាងធីមអាស្ការីណាយបាទចឹងវាយរ៉ូប៊ឺរីអាចនឹងអត់បានផបបទៀតហើយបានការតែឈៀបពីនេះកន្លងនៃការស្នេហ៍ប្រកបគឺលំតាមជាមួយនឹងរ៉ូណូវរៀមួយនេះផងដែរ13នាទី24វិនាទីបន្ទុក K 39និងនាំមក 4.5K ពីអាស្ការីណាយទៅលើគ្រុតធីមអេអេអេបោកវាយយកតែម្ដងជាមួយការដំអានតែពីបេបេបោកហាប់ជើងផងណាជាមួយតារ៉េត3ដេមេយកតែម្ដងទៅប៉យយកតែ Objective T3 តារ៉េតែប៉ុណ្ណោះលោខ្លាំងតែសម្រាប់សមាជិករបស់ Asgardian ជុំ Communicate គេល្អមែនបាទមកគឺទៅប៉យយកតែតារ៉េតមកគាត់ដឹងតែបដូរបដូរនេះគឺយក T3 តារ៉េតអត់ចង់បើក Team Fight ទេ Asgardian វ៉ាវបាទ Fireman Spirit គាត់មកតែដឹកខ្លាំងណាស់ល្អល្អប៉ុន្តែដល់ពេលដាក់បាក់វិញគឺក៏អត់ក្រក់មើលដែរហ្នឹងហើយដូចបែឡុកបែឡោអញ្ចឹងបាទបាទហ្នឹងបើយើងខ្លប់ឃើញប៉ុន្តែជាក់ស្ដែងការប្រកួតជោគឈ្នះទៅលើអឺធីម Asvi ហ្នឹងហើយធីម Asvi ធីម Asvi វាតា vibe 20 vibe 9ទីហើយបាទចុះពេលហ្នឹងគឺ Fireman Spirit គាត់ខ្លាំងមែនតើដោយសារតែប្រើត្រាស់ហ្នឹងទៅខ្ញុំនិយាយប្រាប់ហ្នឹងបាទគឺ Hero Comfortable របស់ Watashi គឺជា Hero លាពូនេះឯងឬក៏ Yuzong Scary Lang គឺ Comfortable របស់គាត់គឺ Hero ដែលមាន Damage និងពពួក Assassin បាទតែយើងអត់នឹកស្មានថាគាត់លេង Fanny បានប៉ុណ្ណឹងបាទនិយាយតាមត្រង់ហ្មងនងបាទអានឹកអត់ឃើញអត់ដែរឃើញអានឹង secret weapon របស់គេហ្នឹងມັນហៅថា secret weapon របស់គេបើសិនជា game នេះឈ្នះមែនបើសិនជា performance fan នេះបើគាត់នឹងការបោះខែប្រមួយមួយក៏ល្អដែរជាពិសេសសមាជិកមួយអ្នកផ្សេងទៀតគាត់ទៅឈីអីគាត់ make clay ច្រើនណាស់អូវ៉ៃរ៉ូប៊ឺរីបានជំនួយ BOD មួយ Blade of Despair Lord and Hand ក៏បានចេញមកដូចគ្នានៅក្នុងនាទីទី14ក្បែរនាទីទី15អូបែអាយបយអាយបយគេវាយអាយបយអូអាតេមេតបាទបាទវាយរ៉ូប៊ឺរីបាទដេញឡុកដោយស្ការីឡាងផងដែរអញ្ចឹងមានការរីខលមួយទៅបូចបូចឃើញម៉េបឃើញម៉េបមួយស្គីលជាមួយនឹងការដកថយយកតាមនោះអត់មានជាមួយនឹងផុបផលប៊ឺទេពីវាយរ៉ូប៊ឺរីអាចនឹងហ្វាសឡອດដែរទេក៏ដោយសារតែគាត់ដឹងថាជាមួយនឹងវាយរ៉ូប៊ឺរីកំពុងតែរីសេតអាចនឹងហ្វាសឡອດផងដែរពីសមាជិករបស់គ្រុតសំទោសគឺអាស្កាឌៀនណាមួយទេដោយសារតែអាយបយគឺអត់មានឌីមេចទេហ្វាសឡອດឬមួយក៏មិនហ្វាសឡອດពីសមាជិករបស់អាកាឌៀនអូអត់ហ្វាសឡອດអត់ហ្វាសឡອດទេមានការរីសេតហ្វាសឡອດហ្វាសឡອດគួរតែហ្វាសឡອດដោយសារក្រក់អត់មានបុកទេកន្លែងនេះជាមួយនឹងការបើកនេះផងដែរពីវាយរ៉ូប៊ឺរីក៏មកដល់ផងដែរជាមួយអាយបយរីត្រីវយូសិននៅតំបន់លើអាស្កាឌៀនបើកធីម5សាំញ៉ាំយកតាមនោះជាមួយបេបេដំអាល់ទីមេតចុះ2រោជាមួយនឹងការបុកហាប់ជើង2រោវិញដូចនេះផងដែរជាមួយនឹងការខំខំដាក់ជាមួយនៅតប៉ុយមួយផងដែរជាមួយនឹងវ៉ាតាស៊ីអាយមានដំណាដំ3តង់ចាប់ជាប់ផងដែរលើចាស៊ីតែអ្នកបោះខេបមកស្ការីវ៉ាងអាចនឹងបើកលុយរៀលផងដែរទៅលើ G100 បាទបោះជីវិតលើ G100 មួយវិញផងដែរជាមួយចាស៊ីបង្ខំចិត្តទិញវាយតែមកខ្ញុំកែការ flicker មកខាងក្រោយសតតែម្នាក់ម្ដាយម្នាក់ម្ដាយតែបើជាមួយនឹងចាស៊ីអាចនឹងវាយដែរទេជាមួយការប្រែកាយខំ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 មកមកខៀវផងដែរសើសមាជិករបស់សមាជិករបស់ Arcadian ដកថយយកតែម្ដងបាទដាច់តប៉ុយចាំតប៉ុយមិញក៏មិនចាច់ចាច់វាលឿនពេកលឿនពេកបាទលឿនពេកមើលឃើញទេព្រោះមិញមិញអាយបយបុកជាប់គាត់ហើយវាយរ៉ូប៊ឺរី all in ហើយមានចាស៊ីមកខ្វាច់ទៀតបាទអញ្ចឹងមក all in នេះគឺຕົកអត់ជាប់បាទលឿនពេកលឿនពេកបាទអញ្ចឹង free clear lock ដែរបាទសម្រាប់ពួកគាត់មកណាអឺសារតែ hero ដែលមាន damage គឺដាច់បាត់ហើយជាពិសេស fantasy មិញមិញគឺអត់អត់បានយក immortal មាន immortal មួយក៏ល្អដែរជាពិសេស item hero ទាំង2ចាស៊ីក៏ដូចជាក្រោមមួយស្មើទៀតផងដែរជាមួយនឹង scary lang មានការចូលខ្លួនពីវាយរ៉ូប៊ឺរីតោះហើយតោះឲ្យដេញចាប់តែទិញអត់ទាន់ទេតោះតែមេគេល្អតែមេបោះវាយរ៉ូប៊ឺរីគាត់ចាប់ដើមច្រើនណាស់គេតខឆែនមកគាត់ក៏ច្រើនដូចគ្នាអញ្ចឹងគឺតែមានអាពាក់ជាមួយនឹងបលែតរមោះបាទបើអត់មានបលែតរមោះទេគឺបាញ់លូតលេខច្រើនណាស់បាទអញ្ចឹងគឺឡតទី2នេះគឺ free clear តែម្ដងឲ្យតែកាន់ខាងធីមគ្រុតធីមបាទចឹងទុកដល់ late game ក៏មិនអាចមើលឃើញដូចគ្នា game នៅពេលដែល go ប្រទៀងស្មើគ្នាបែបហ្នឹងណាចាប់បាទស៊ីសងលើការភាពឆ្លាតវៃរបស់ពួកគាត់លេងក្នុង game ទេបាទណាដែលឆក់ឱកាសបានមុននៅជាអ្នកឆ្នៃត្រឹមត្រូវរ៉េឌីណាមោបានចេញមកដល់គ្នា Picus
មកតែធំ deploy មានដែរតែក៏អត់ស្មអញ្ចឹង damage ណាស់ណា deploy spear deploy គាត់បើ vision គាត់ប្រើទៅ objective ច្រើនបាទក៏អត់ស្មអញ្ចឹងហើយគាត់មាន shadowfy អូគាត់យកជាមួយនឹងនេះអាយ៉ាអាយ៉ាចាប់ជាមួយនីកូឡាក៏តែនៅចិត្តនោះមានការចូលខ្លួនជាមួយការចាក់ស៊ីងស៊ីងអស់អាល់ទីមេតហើយស្ការីឡាងចង់ឡុកតែឡុកអត់ជាប់ទេជាមួយនឹងការដកថយយកតែម្ដងក៏តែអស់ជាមួយនឹងអាល់ទីមេតធំធំពីរគឺចាចូលខ្លួនក៏ដូចជាវ៉ៃរ៉ូបេរីក៏មិនមានជាមួយនឹងអាល់ទីមេតដែរចូលទៅរីត្រីវយូសិនមួយស្មើផាច់បានលើណាក៏ដែរបានទៅលើសមាជិករបស់អាស្ការីឡាងបាទស្ការីឡាងដកថយប្រាច់ប៉ប៉បាក់មានតែសម្រាប់វ៉ៃរ៉ូបារីដោយសារតែគេវ៉ៃយកលោតយកតែម្ដងហើយក៏គាត់មិនអាចទៅយករបស់ខាងគេដែរព្រោះតែសារគាត់ចង់មក contest អាចជាហេតុឲ្យគាត់ប្របាកក្នុងការសម្រេចចិត្តដែរហេរ៉ូរបស់ខាងសមាជិកខាងអាស្កាទៀនក៏ជាប្រភេទហេរ៉ូដែលប្របាកចាប់ទៅលើវ៉ៃរ៉ូបារីដែរណាបាទនេះគាត់ឡាត់លើនេះគឺអត់មានជាមួយនឹង flicker ទេបើសិនក្នុងករណីដែលវ៉ៃរ៉ូបារីលោតចូលមកគាត់ត្រូវធ្វើ winter throw បាទដំជាមួយនឹង curse តែកន្លែងនេះដូចតបាញ់យ៉ាងគឺសមាជិករបស់កាននឹងឆ្លាតដែរយកតអប់ចិត្តធៀបតាមឡងជាមួយនឹងការចាក់ស៊ីងស៊ីងពីខាងក្រោយបុកហាប់ជាងតមានអ្នកបបលទីមេពីខាងក្រោយទេមានកន្លែងនេះជាមួយនឹងការខ្វាច់លើ scar rebound ផងដែរដាច់បាត់ហើយលើ scar rebound ដកថយយកតាមឡងក៏តែជាមួយនឹងចាស៊ីក៏បាត់បោមួយវិញផងដែរវ៉ាវយ៉ាងម៉េចយ៉ាងម៉ាផងដែរសម្រាប់ team ទាំងពីរបាទមួយសងនិងមួយតែប៉ុណ្ណោះអូបាទមិញមិញយើងសរសើរដល់ Wild Robbery ដែរតែគាត់back line ពីខាងក្រោយមកមកហើយជាមួយនឹងការដំ3តង់បន្លាចឲ្យសមាជិករបស់ i boy ដើម្បីអស់ i boy ដើម្បីអស់ i boy on motor ទេ i boy គេទៅឆ្លាតអីយ៉ាយ៉ាវ៉ៃរ៉ូបារីហេតុអីលេងសើចជាមួយនឹង deploy ខែតយ៉ាងនេះបើជាមួយនឹងអ្នកក្រេត deploy អត់មានជាមួយនឹង ultimate ទេអញដកថយដែរទេចុះទៅលើអ្នកក្រេតចុះជាមួយនឹងកកដែរទេភ្លាមភ្លាមជាមួយនឹងការដេញវាយយកតែម្ដងអត់មានជាមួយនឹងការផ្ទុះជាមួយនឹងបាទសូលទេដេញវាយយកតែម្ដងជាមួយនឹងការដំ3តង់ពីវ៉ាតាស៊ីដកថយវិញដូចគ្នាដែរក៏ណាជាមួយនឹងការវាយខើវាយមកវាយខៃដូចគ្នាឡខ្លាំងជាមួយនឹង i boy កន្លែងនេះសោជីរជាមួយនឹងការវាយតែយកតាមនឹង2 boy ម៉ាំងប្រៅចៃជំនះហ្គេមទី1បានលើក្រុម Ascadian ចំក្រុមធីមលេងសោចពេកហើយអូគ្មានថ្ងៃបានជួបមិត្តចាស់ទេលេងសោចពេកហើយជាមួយនឹងក្រុមធីមគ្មានថ្ងៃអាច2 son អូយល្អណាស់ Ascadian ល្អយូរសំខាន់គឺគេ communicate ខ្ញុំសរសើរត្រង់ឯគេគឺនៅពេលដែលគេបើក ultimate ធំគឺគេនិយាយប្រាប់ទៅ boy ថាកុំកជ្រោលកុំវាយយកតអប់ចិត្តធៀមមកបានហ្នឹងបាទគេចង់ឈ្នះហ្នឹងហើយគេមកទៅចូលយកតអប់ចិត្តធៀមយកតអប់ចិត្តធៀមណូឡែនហ្នឹងបាក់តោហ៎បាក់កតោហ្មងរត់ចើនេះគឺស្រួលវាយទៅលើណូឡែនហ្មងបាទស្រួលវាយទៅលើណូឡែនមែនតើអាយ៉ាយ៉ាងម៉េចយ៉ាងម៉ាផងដែរអ្វីដែលសំខាន់គេមានជាមួយនឹង Mech Magic គឺ Loyi នៅក្នុង Early Game ដូចបានញ៉ែងគឺ3 Hero គេ4 Hero 5 Hero គឺគេវាយបានទាំងអស់បាទអញនិយាយបានថា Super Carry ណាពី MP Emperor បាទ damage 4 5 hero មកតែម្ដងបាទអាយ៉ាយោននៅតែបន្តការ Angela Assassin គាត់ដដែលបាទមានអារម្មណ៍ថាបើបន្តពីហ្គេមនេះទៅគឺសមាជិករបស់ AMP 100គេចាប់ផ្ដើមចាប់តារាបោះស្គាល់បានមានអារម្មណ៍ថា3-0មែនបាទខ្ញុំមើលងាយតែប៉ុន្តែឃើញត្រាស់រឿងពិបាកលេងមែនពិបាកលេងយ៉ាទទួលស្គាល់ថ្មីបើតា Angela Nolan គាត់រឿងធំតែបើប្រៀប100ចើគឺអញ្ចឹងឡាយូសុងកំបោហ្នឹងបាទបើហ្នឹងហើយបើអាចខំអេនជេឡាយូសុងឲ្យវាយតែក៏ប្របាក់100ចើដោយបាននិយាយណូឡែនវិញគឺប្របាក់លេង100ចើបាទបាទចឹងក៏ play ជាមួយហ្នឹង level up your skill claim your glory game on ចូល down claim your glory game on បាទបាទចាឥឡូវយើងឃើញឲ្យជាមួយនឹងកិលចការចាប់ផ្ដើមតែប៉ុណ្ណោះមកអង្គុយយូរឲ្យឈរខ្លះបាទសំដៅការចាប់ផ្ដើមទេយល់ថា Sugar យល់ថាកំបោរបស់គាត់ណាងាយស្រួលនឹងការយល់ Sugar បោកជន់លេបយីងយ៉ាងទៅយកមកទោះយ៉ាងមិនទៅក៏ Super Auto X អាចប្រហើយបានដែរហ្គេមហ្នឹងបាទចាំមើលអ្នកបច្ចេកទេសមេច្រើនណាស់ណាគេបាទ Sugar អ្នកចាប់ហ្នឹងហើយគ្រូអេតូអ្នកវាយ Luka ក៏អ្នកចាប់ Defect ជាអ្នកបច្ចេកទេសដាមេចអ្នកបង្ហើយ Super Auto X ហ្នឹងហើយបាទអញ្ចឹងដាមេចតែបច្ចេកទេសក៏មានអ្នកចាប់ក៏មាន front line ក៏មានគេហៅថាពពួក wall ពពួកជ្រាំងពេងឲ្យហ្នឹងក៏មានដែរអញ្ចឹងគឺ damage តែបង្ហើយក៏មានដែរគឺតារារបស់ IPM របស់គឺស្មើល្អមែនតើអស់ Wahala game នេះបើឈ្នះគឺជារឿងមួយដែរនឹកស្មានមិនដល់ទេខ្ញុំគិតថាពួកគាត់អាចនឹងបើសិនជាអាចឈ្នះ game នេះគឺ Wahala សមត្ថភាពរបស់កឡាករបស់គាត់ខ្លាំងព្រោះបើថាតារាមួយនេះបើយើងកលេចទៅមើលតារារបស់ខាង team IPM របស់ទៅគឺល្អខ្លាំងមែនតើទាំង early ទាំង mid game ទាំង late gameគឺគាត់មាន damage ស្មើរហូតយកហ្មងចង់លេងនៅក្នុងតារាកម្រិតណាក៏គាត់អាចលេងបានដែរខាងលើហ្មងបាទលេបបារឲ្យខ្ជាក់មួយឲ្យ HO ម៉ាត់ពីរម៉ាត់ទៅបារ first blood ខ្ញុំមិន Nelson គាត់សម្រេចចឹងសម្រេចទៅណាបើគេដាក់អនុកកាក់មុខតែមិនគាត់ទៅហក់វាយគេអត់មានផ្លូវរត់អត់មានផ្លូវរត់ទេបាទប៉ាប់ម៉ាត់
បាទជាមួយនឹងបាទអឺ Midland បាទ Pop Mart លេង Terra Slam Midland សំខាន់ Hero Nelson ហើយក៏ជា Hero របស់ Pop Mart គឺជា Hero ដែលបបាក់ក្នុងការរត់ទៅអូខេមែនបាទប្រើមិនប្រើ Skill ទី1ទី2បញ្ញាមាន Mobility Secret មាន Mobility តែសិតជាប្រភេទ Hero នៅ Farm តែឯងអញ្ចឹងទៅពេល Damage ជាជុំ Team Fight គឺបបាក់លេងខ្លាំងហើយ Hello Nelson ល្បែ3ទេគឺគេគ្រប់បាក់គ្រប់គ្រងបានតែ Hello Nelson មួយបាត់ហើយជាការគ្រប់គ្រង Objective នេះបាទតោះជាអឺអត់យកបានអត់ជឿគឺគេអាចនឹងវាយយកមកអូគ្រប់ត្រូវហើយជាមួយនឹងការត្រីបាពីបញ្ញាឡងដែនជាមួយនឹងលូកាសសម្ដែងយកបាននោះទេតែជាមួយនឹងស៊ូកានឹងការបោទៅវិញបាយដូចគេបណ្ដាលនឹងការលោតតាមទៅលើលូកាសបណ្ដាលជាមួយនឹងស៊ូកាមានការដកថយរត់រួចបណ្ដាលបាត់ជាមួយនឹងលូកាសស្បាត់ហើយត្រាហ្វិកក៏មានការរត់ដកថយរត់ដូចគ្នាជាមួយនឹងការសម្ដែងចិត្តខុសពីស៊ូកាបាទអឺមែនតាស៊ូកាមិញលូកាសក៏គាត់អឺសម្ដែងចិត្តខុសដែរកំពិតក៏អត់គួរដែររីសេតមិញធោះធោះមិញខ្ញុំគាត់ថាការរីសេតនេះគឺខុសធ្ងន់មែនតើសម្រាប់គាត់លូកាសតាំងពីម្សិលមិញមកដែរប្រការសម្រាប់ចិត្តធោះធោះណាពីច្រើនគាត់រីសេតកំប៉ុនមិញមិញគាត់អត់គួររីសេតដោយសារតែ Nelson តាមតា level 3ទេនៅពេលដែលគាត់រីសេតហ្នឹងទើបឲ្យមានឱកាសក្នុង Nelson ទៅ farm បាន level 4មានជាមួយនឹងនាក grade របស់គាត់បើកខ្វាយនៅក្នុង team fight ហ្នឹងបាទជាក់ស្ដែងយើងឃើញអញ្ចឹងធោះធោះទី1នេះបានទៅលើ Valhalla ដែរជាមួយនឹងបញ្ញាចូលមកលួចបានយ៉ាងជោគជ័យផងដែរហើយអ្វីដែលសំខាន់បាន free kill ទេអូ Nelson លេងសើចហើយមកមានឡាយភ្លើងបាទឃើញដូចខ្ញុំនិយាយក្រោយ H2O នេះការលេងជាមួយនឹង experience plan គាត់ជួយច្បាស់បាទ skill មួយមួយរបស់គាត់គឺច្បាស់ខ្ញុំចាប់អារម្មណ៍ player ហ្នឹងមែនតើបាទខ្ញុំគាត់ថាធីមធំធំក៏មើលឃើញគាត់ដែរបន្ទាប់ពីចប់ការប្រកួត Thiva Academy យើងត្រូវ perfect perfect ទៅទៅទៅបញ្ញាទៅហើយ teleport តែខ្ញុំមានការលេបចូលបាទជាមួយនឹងជីងយ៉ែងជាមួយបញ្ញាមានការចូលខ្លួនមកពីអានចាឡារត់រួចតែជាមួយនឹង pop mat លោតជន់ penalty zone លើលូកាជិះតែម្ដងតែជាមួយនឹង local បាទទៅជាមួយនឹងបញ្ញាជិះតែម្ដងមានការបាយតែជាមួយនឹងបញ្ញាបាត់ទៅហើយមួយដោរលួយនឹងលេងជាមួយនឹងតាមចាជាមួយនឹង TC ក៏ដូចជា pop mat ដំស្ដានត្រូវមក hero បាទជាមួយនឹង secret មកមាន damage គប់ទៅលើ super art ឯងនឹង sugar t 3 ដោនឹង1បាទសំខាន់បាញ់មិញយើងឃើញណាអត់មាន damage របស់ traffic ណា traffic គប់មកញញយ៉ាងទៅលើបញ្ញាឲ្យគឺគាត់ដកថយមកបាទអត់មាន damage របស់ traffic ទេតែគេវាយ3ទល់នឹង4យកតែម្ដងបាញ់មិញបាទល្អខ្លាំងមែនតើអ្វីដែលសំខាន់ជាមួយនឹង super art ឯងបាន1 kill បាទជាមួយនឹងការ kill បាទទៅលើបញ្ញាក៏ចំណេញដែរហើយបានលួចបានទាំង red burst ទៀតផងដែរពី trafficបាទអញ្ចឹងចំណេញតែម្ដងសម្រាប់សមាជិករបស់ AIM Paralytic 3-0 ដោយបងកាកាបាននិយាយអញ្ចឹងយើងអត់ដឹងដែរអ្វីដែលសំខាន់ជាមួយនឹងការនាំមុខមិនសិនទេបាទមួយអាពេលអញ្ចឹងដូចមិនសិនបងកាកាពេកតែ3-0 3-0បានខ្ញុំបាច់បងកាកាបន្តិចនេះមិនសិនគេរត់រឺដែរឡើយបាទអូចាប់យូរសងបានទៅដែរជុំទៅប៉ាប់ម៉ាតើក្លេជាមួយនឹងខាងក្រោយជាមួយនឹង Nelson ដាច់ឈាម 50% ត្រូវការ DZ Heal មកណែមកផ្លែទេគេអត់បាទជាមួយនឹង Damage របស់អូអញ្ចឹងមិនសិនជាដែលមេដែលចេញពីក្រូល H2O ឆ្នាំអញ្ចឹងហ៎បាទ Super Art X សបាយមកឲ្យយកមកបានបាទជំនួយ Lucas កន្លែងនេះមិនបាច់លេង safe ទេមិនបាច់ hold ទេយកទៅវាយយកមកណាអូកន្លែងនេះណល់ជាមួយនឹង Degree Sanchez បាទរមៃ Nelson បើកនេះចូលទៅជាមួយតែការចាក់ចាក់បណ្ដាទីមិនដល់ការយកបានជាមួយនៅតតពីបញ្ញាបណ្ដាតែជាមួយនឹង Sugar ឈាមតែបណ្ដា Lucas ក៏ទៅឈាមតែពីការយីងយីងយេ Lucas បានរត់ទៅបណ្ដាតែជាមួយនឹង Sugar Super Art X គូមានការនឹងវាយដល់200យ៉ា Teleport ទៅណាទៅណាតែគេនៅក្បែរខ្លួនដល់ហើយតែជាមួយនឹង Super Art X អញនឹងចូលវាយយកតែម្ដងសុបឌីស៊ី Double Kill មួយដល់ដល់នឹង200បាទអ្វីដែលសំខាន់ជាមួយនឹង Valhalla គាត់focus ទៅលើ objective ខ្លាំងពេកមិនមែនទេយើងកន្លែងមើល instant replay បាទដោយសារតែ Yuzong របស់ Nelson គាត់ lock ទៅលើ Lucas ខ្លាំងពេកអត់មានអ្នកណា lock វិញយ៉ាងរបស់ traffic ណាឃើញអត់មើលស្បែកបើតែគាត់វាយ combo របស់គាត់ម៉ាំងត្រូវគេមែនក៏ប៉ុន្តែអត់មានអ្នកបញ្ចេញ damage ច្រើនទេហើយបែរតែសំខាន់ traffic គប់traffic គប់យកអត់មានអ្នកឡុកផងណាបើ Nelson គាត់ឡៃតា focus ទៅលើ Lucas ក៏មកឲ្យគេយក objective គាត់ឡៃឆ្វែល Lucas មកយីងយ៉ាងគប់ចំកាន់ Super Edge មាន damage បាយជីទៀតហ่าបាយបាយមើលអីចេះ Secret វ៉ូ Secret មានការលំពេងបកក្រោយមួយប្រាតែជាមួយនឹង H2O បាទឈឺដែរមានការឡុកអាប់សាត់ចាប់ចូលជាមួយនឹងប៉បម៉ាដូចគ្នាផងដែរជាមួយនឹង Secret នៅក្រៅគប់យកតែមានការឡុកអាប់តទៀតអូតូមេតមានឡាយពីសូកាបាក់យកយីងយ៉ែងដាច់មួយបាត់ទៅជាមួយនឹងការលោតចូលផងដែរអាចនឹងចាប់បានដែរទេបាត់បងជាមួយនឹងប៉បម៉ាបាត់ដែរលបតយកបានដល់ពី Hero ដែរសិនក៏ជាអ្នកបន្តដូចគ្នាផងដែរសមាជិកបាត់បងជាមួយ Sugar មួយជាអ្នក Front Line បញ្ញាជាអ្នកយកបាត់ដែរឥឡូវ Secret អុយចូលមកយីងយ៉ែង Super Odd X អូ Flex Far ហើយហាត់តើតែមានការ TV ទៅខាងលើតាណាចេះទៅពួនគ្រូលាក់ខ្លួនពូនអាត្មានៅស្មៅខាងលើទៅលើខាងធីម Valhalla VX ចេញពី Lucas មាច់ពាក់ Defend ឯងអាចធ្វើនេះកើអូអូពាក់ទាំងមិនយកតែគេចេញ Meta Effect Seerbird ហ្នឹងហើយ Seerbird ហ្នឹងហើយហ្នឹងហើយ Seerbird ហ្នឹងហើយបាទងំហ្នឹង Seerbird មកបុកទៅបាទ Super Dead ឡើងឈាមពងឡើងបាទ Seerbird មិនឡើងឈាម
บอร์เอ็นตลายนะสำคัญกอดเปะนี่นะวันทักเคินนะซูเปอร์อาร์เทจซูเปอร์อาร์เทจเหมือนซูเปอร์อาร์เทจอัดเปะวันทักเคินนะเอาวินทักเคินเหมือนอัดนะก็เปะโยโดยไอเทมช่างเหรอบ่าก็เปะกระโดดสันไซบ่าย่าซูเปอร์อาร์เทจบ่าคลางบักเก้ระเบียบก็จ้องประกาศสันตุนในการแฟมไหมบ่าเล่นจังคือจังแฟมจับใบปับมาปับมาจอบเตียนบนเกยิงแยงโยตามโดนติดจิตได้ผลซีซันช่างง่ายพีเกคลัมป์แดนเนลสันมันไอ้บักเนี่ยบอกกอดมาโนเตจบเหมือนไรนี่มีคอมมิชชั่นนะครูครูไอ้ทูโอเช็คปะนะบ่าเช็คหนังปีซูเปอร์เจ็ดเจ็ดไงฮันส์ไซต์ตอมเช็คเลิฟปัญญาเตโอแรงบ่หนังมีนสำรับแต่เลิฟปัญญาโนเตบอยใบเช็คผมใบเคโกแต่เลิฟฮังครอมฝ่าฮาลาตัดเตี้ยนะเกมตีตีไอพีเอ็มบราเดอร์แดนเล็กปองเล็กมวยบ้านกาไม่พร้อมเล็กปองบ่าฮาลาเล็กปองเจ้าเคชันเป้ยอดชมเนี่ยปอมมาเต่าเตี้ยได้จุ่มเลยการจับยิงแยกบางเนี่ยบาร์มายซานเจย์ระบอดเดซันโจดังการน็อกอาปอเป็นอันที่สองปีป้อมมาอันที่สี่โรบาร์ดมีการไปมีการไว้ได้จุ่มเลยนั่งครูเอทูโอบาร์ดเดซันพอยเป็นการเล่นโจดังการน็อกจุ่มเลยยิงแยกบาร์ดมีการโลดจิงเป็นที่สี่มีการจับบาร์ดจุ่มเลยเดซันบาร์ดแล้วประตูการตามควายยกไปแล้วที่สี่ที่สี่ที่สี่มีการฟลิกทอยตัวเคลียร์บาร์ดจุ่มแน่ปัญญากุ้งปูเดลเล็กล้วนปวดตาจุ่มเลยการฟลิกทอยตายจุ่มเลยการยิงแยกเทเลพอร์ตนะเทเลพอร์ตสิกรัดกบชอบชมุนได้จนแจ้งบ้านนายสุเกะมีการได้แซงไปเลยยังไม่รำทักการบักลอยีมานี่คือปะบ้าคือจิมมิสเต็กต่อทมมวยสำหรับวาฮาลาได้มายังเคยไงทวีบตากายอมมูสเกอร์มาเล่นคือเชียร์ปะเพเทโรได้โรเทสเลื่อนการสวิตช์ผู้กอกผู้ได้เลื่อนเหมือนแต่สำหรับสิกรัดก็มันแต่การบักลอยีมานี่คือเกย์คาวเทอร์มาร้อยพีร้อยบ้องได้โดยจะบ้องการกับบ้านอย่างยังคือมูสเกอร์คลายพอดคือลอยีเนี่ยมาสปรายฮอฟมาสปรายไวปีขังกลายมันยังเคยไงไหมมาฟาร์มก็ได้เตะพอได้แค่ไหนก็จะเข่าบัดสำคัญมันทำแต่ปั้นนั่งนะไอ้สัวจับนี่เด้อหรอปากกิโตไวมาสก์สัวเลยปองมาได้สูเกอร์มาปูนซอกซอกเอ้ยโยนป๊อปมัดมายิงแย่ดัดเชียมมาคลองพระราชบัญญัติการลดโจไปพี่เป็นแย่ดัดเชียมตรำนำไปปราบไปรอยโยตายประดมการโยบัตเป็นพระบัญญัติการบางเนี่ยบางจมูกนักบางเนี่ยบางไม่ซันเจย์ดับบอลเนซันโจจากการจับจมูกสปอร์ตออเทกิดัดเป็นซีซันมาได้บางจมูกนั้นจะลาประดมจมูกนั้นสุดเกินไปครับเกาะจัวมาได้ไปเลยที่โซนแล้วไปเลยเหลือเจงเป็นตาไฟกระดามการบอลไปวิ่งระดมบอลจมูกนั้นอภิปมาจับบอกเคียร์พี่สปอร์ตออเทกโจดควายโยดอกขนุนได้ประดมประดายสมาชิกเครือก่อนกลอยเด้ไม่มีการเดินบอลตัวมันกระโดดบอลจมูกนั้นเป็นแย่บารายลายแต่ซีซันตักโดยเคลียร์ภายในออนบ่ายังมาไฮวาฮาลาจอมกระดมแชร์แกลบแชร์บ่าสำคัญไม่บันก็เตอร์ออลอินเหมือนมันจังบ่าเอ้ยจอมมาลุยบ่าจังโจลุยชิมวยนั่งท้อได้เฮโร่ครัวไอ้เหมือนแมนจีเฮโร่แจ้งกันเลยทุเต้บังไม่บกิดดังไว้เหมือนดังโยไอโรเต้พวกมันยังครูเอทูโอเมฟลิกค่ะบ่าที่จังไวเป็นนะกับแมนนั่นนะสกัดบ่ามูสเกอร์นี่ก็คลายได้เลยปากิโตบ่ามังมังปลายโยดามดองบาจังยังเคยยัยจมวยหนึ่งลอดในการอมมกปรามเคโกเตี้ยพังได้ปีสมาชิกบอสไอเอ็มพีเอ็มเพอร์เรอร์บาร์เปอร์ฟอร์มันบอสไอเอ็มพีเอ็มเพอร์เรอร์ขมิ้นแดงทะเลมวยได้บาร์ละอ่ะมาเดี๋ยวต้องดึงใจยังเพื่อตรังทั่วกอดคอมฟอร์ตมั้งกอดสูนเล่งมั้งสูนเล่งเวียนนัดเชอร์มาได้จมวยในการเทเลพอร์ตได้แต่มาตั้งเตือนแน่ได้ตะแคงเลือบาตาเลาะล้วนปูนอัตมาจมวยในครูเอ็กซ์ทูโอกระโดดเชียร์ทราฟิกกระโปงตายทั่วการรถเทสันตะแคงเลือแต่ไม่รอกจมวยนางปัญญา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 โอ้ยเตอร์ตอนมาสักแค่นได้ยังบังไหมเนี่ยบาร์ซันจะครูก็บอกเตอร์เช้าแล้วเถอะเช้าเถอะอย่าจบนั่งรายบะทำไมจะเลิกปัญญาเด็ดบาร์สำคัญคือผมเปาเคอย่าผมเปาเคให้อดมินเฮโร่คลีแลนเต้ปีวาฮาลาบาร์มินตามูสเกอร์มวยเต้โอ้ยมอทอร์พิสูเกอร์พองได้บาร์ช่างช่องไฟสูเกอร์กวาดได้ยังไงก็บาร์โค้ชช่างมอทอร์มาเลยนั่งบาร์จะพูดในเฮโร่เอชพีปั๊มป้าปอนผมบวนไรท์พี่บ้านแต่เลอบารัตคือลูคัสซูเกะเชียมกอดผมมวยปอนจำนายไอป๊อปมาร์คือมีนจมูกเชียมพรำปอนบัวร้อยแต่บุญปอนผมวัยร้อยพนายจมูกหนึ่งเมกรบบอมาเชียร์รบบอโดยเลบานายใหญ่เบอร์จังเล่นเฮโร่สเปซโพกเกือกับบักจมูกหนึ่งลอยยีเอมาเดฟเฟกโรกบ้านเลอปัญญาพนายแล้วนั่งไอพีอัมเปอร์กดจำยอตายจมูกหนึ่งลอตีปีโนเต้บ่าอย่าจังอย่าไม่สังตายบ่าไอพีเอ็มพระกึ่งเนี่ยนอมเลนสอดตามดองแต่เลยวาฮาลาบ่าวาฮาลาก็ดังทัวร์ไอเดย์เลยนะก็ดังทัวร์ไอเดย์บ่าวาฮาลาก็อัดโชว์ชัดเลยเออร์ลี่เกมส์ซะยังไม่ร้องจังส
ំខាន់អត់ដឹងថាអីទៀតឡើយបាទ in game equipment ផងណាជាមួយ item របស់ support អត់អីមានក៏រត់សិនសាច់របស់ hunter គាត់នឹងសាស់វិញនៅ chat ចិត្តជាងមានជាមួយនៅ meta effect រស់ see her bot ក៏បានចេញដូចគ្នាពីខាង crew rtx crew hunter strike meta effect រស់ចិត្តចេញជាមួយនឹងចំជួយហ្នឹងយល់ play fantasy អូ item មានម្ដងខកគ្រូគ្នាឆាណាខកគ្នាឡើង 2k ជាងហ្នឹងបាទ golden jungler ខកគ្នាតែ 1k ទេបាទមិនដល់ 1k ទេបាទ game មួយនេះបើសិនជា MVP តាមបទៅគឺគួរតែឲ្យទៅ Crawl H2O យាគ្រូ H2O ល្អយាគ្រូ H2O គាត់ធ្វើបានល្អបាទគាត់ Super Art តែគាត់ថា Super Art X គាត់ជាងបានចាញ់ជាមួយចឹងគាត់បាន kill ច្រើនបាទបានប្រហើយចឹងគាត់អាចនឹងបាន MVP ភាគច្រើនអូខេឥឡូវវ៉ាហាឡាមានអីទៀតបាទធ្វើវ៉ាហាឡាលក់ចាប់រួយបាទបាទចាំគេមកទិញដល់ផ្ទះធ្វើអត់ចេញទេអ្វីដែលសំខាន់ដូចបានញ៉ាំងបញ្ញាព្យាម100ពិន្ទុរបស់គាត់ដែរដែលលេងប្រភេទ100សាសិនគឺ clear farm clear farm ក្នុង join team fight backline តែអ្វីដែលសំខាន់ការ farm របស់គាត់មានការកលុកពី traffic X ដោយសារ teleport ultimate របស់គេនឹងបាទគឺតែងតែចាប់ទៅលើបញ្ញាជាប់យកតែម្ដងប៉បម៉ាត់គេចាប់ទៀតតែមើលខាងក្រោយ crow leg 2o មកពីក្រោយហើយប៉បម៉ាត់រត់ក៏មិនរត់ផាច់ផាច់ផាច់ពីរផាច់បីផាច់ដាច់ឈាមទាំងលៀនទាំងលៀនយកតែម្ដងអីយ៉ា traffic shot down ដោយបញ្ញាបាទតែជំនួសទៅខាងក្រោយមានការ slit post ពីខាង Valhalla secret ហើយនៅបានធៀ2 threat មួយដែរអាចរត់រួចអត់អីទេតែសារដាច់ជាមួយនឹង traffic x បាត់ហើយបាទអេ limit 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 ហាបាទក្រោយ H2O បាទគូតែវាពេលធ្វើម៉េចឲ្យ traffic កាត់មកតាន់បាទចាស់ដែរការបានមួយខៀននេះពីបញ្ញាអាយ៉ាបាយទេបងបាទមានការចាប់យកតែម្ដងចាប់ជាប់បាត់ហើយរត់រួចរួមរួចជាមួយនឹង secret ពីការជាប់ penalty ស្រលលោកកាសដាច់បាត់ដល់ធៀបបាត់ហើយជាមួយនឹង damage គប់បាត់ក្រោយពី secret គឺឈឺមិនតែតែជាមួយនឹងអត់ទៅបារាយប៉បម៉ាត់នឹងបញ្ញាមែនឌីមេតែមានការជួយវិលណាឈើគប់ជាប់ម្ដងពីរពីស៊ីក្រេតដាច់បារាយតែរត់រួចទៅលើ Super RTX អត់ shot down នោះទេបាទយ៉ា IMP Emperor កាចពេកហើយទាំងដែលគាត់មិនមានវត្តមានរបស់ Loyalty Traffic X ទេបាទណាមួយមិនមែនគាត់សម្រេចចិត្តគឺវាយបដូរណាមិនមែនបើសិនជាបាទជាមួយនឹង Secret ក៏អត់មានជាមួយនឹង Win of Nature ទេបាទមកកបោបោកវាយយកពីបាទជាមួយនឹងក្រអេ2អូក៏ដូចជា Super Earth Range ដាច់គាត់ដែរតែសំខាន់មក surprise ជាមួយនឹង Win on Nature ឲ្យគប់ចកាក់ជាប់ម្ចាំងទាំងពីរអ្នកទៀតបាទអញ្ចឹងធ្វើឲ្យគេអាច comeback team fight វិញដែរឬក៏ណាពីសមាជិករបស់ Valhalla មួយ team fight ដែលគាត់ឈ្នះមិនមែនគឺបាទអាច earn go មក2ទៅ 3k go វិញដូចគ្នាផងដែរអ្វីដែលសំខាន់ឥឡូវយើងក៏លេមមើលជាមួយនឹង item secret ចាប់ដើម full damage ឲ្យ full item យកតែម្ដងបាទចំណាយ Super Earth X ក៏មិនណយដែរ traffic Xលោតជាមួយនឹង Holy Crystal យកតែម្ដងចឹង damage របស់traffic X ក៏ច្រើនដែរបើសិនជាប្រហែលរបស់គាត់ឲ្យគាត់គប់យីងហើយយ៉ាងហ្នឹងគឺមានគ្រោះថ្នាក់សម្រាប់សមាជិករបស់ Valhalla ដូចគ្នា Yep អឺហឹងបច្ចុប្បន្ន Crawl H2O បាទ full damage យកតែម្ដងមួយទៀតចង់ចាញ់ BOD ឬក៏យ៉ាងណាអីយ៉ាហោះតាណាហោះតាណាអីយ៉ាហោះ surprise ដែរឃើញ map លើ Nelson អត់ដកថយទេ Nelson បាទបាទបាទយើងខាង IP Emperor មិញប្រហែលខ្លាំងប្រហែលតែអ្វីដែលល្អមួយគឺ Super Art គេអត់ដាច់ streak អីយ៉ាអីយ៉ាដាច់ streak កន្លែងហ្នឹងអឺប៉បម៉ាត់អូទៅបាត់ហើយខ្ញុំគាត់មើងងាយទីមេរបស់ Super Art អីណាបណ្ដាកន្លែងនេះគឺកន្លែងនេះ Lucas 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 កន្លែងអត់តមានជាមួយនឹង stack នោះទេបើតែលោតចូលយកតែម្ដងមានការចាប់ចុកបាត់ Lucas បាត់ជាមួយនឹង Lucas បាត់ហើយជាមួយនឹងទីមេគប់មកពីក្រៅបណ្ដាជាមួយនឹង Secret គប់យកគប់ចូលតែ Secret គប់យកគប់យកជាមួយ Super Art Super Art Super Art ទៅបាត់ហើយអីយ៉ាវ៉េបាត់ហើយចូលវ៉ាវ3នាងមកប្លែនបាទចូល IMP Emperor បើសិនជាគាត់នៅតែសម្រេចចិត្តបន្តបែបនេះគឺគាត់នឹងបរាជ័យវិញហ្គេមអាចនឹង comeback មកវិញដោយថាបានតែការនាំមុខ 7-8k goal ចាំតែពី team fight គេស្មើ goal មកវិញលើតាមគេលូកាមិនអត់មាន stack ទេបាទលូកាអត់ stack ចូលទៅវាយ traffic ការគប់យីងយ៉ាងយ៉ាងរបស់គាត់អត់ចំទៅលើ secret ទេកាប់ទៅណាថាគេតែគាត់ត្រូវ lock ពី traffic ហ្នឹងគឺគួរតែ lock ទៅលើ secret នៅពេលដែលហោះមកមកយីងយ៉ាងយ៉ាងគឺអស់ឈាម 80% បាទហើយហ្នឹងហើយបាទតែក៏អត់ដែរ lock ទៅលើ secret ទេអញ្ចឹងយើងឃើញ game នេះគឺ secret វាយលើ Super Earth ច្រើនមែនតើការ shot down ជាមួយ Super Earth មួយគឺចំណេញលុយច្រើនណាលុយច្រើនមកតាហឹង 7k សតដល់មួយចេញ 7k ទេបានលោតទៀតណែអេបានលោតបាត់ហើយ Valhalla អាច comeback បានដែរទេនេះគឺជាឱកាសរបស់គាត់នៅពេលដែល team IMP Emperor make mistake បាទកំហុសនេះធ្ងន់ណាស់កំហុសនេះធ្ងន់ណាស់ពីរដងហើយកំហុសនេះបើសិនជាឲ្យទៅវ៉ាហាឡាឈ្នះមិនថលធីអាចនឹងមានបញ្ហាបាទកំហុសពីរដងហ្នឹងមិនមែនតែម្ដងទេបាទកំហុសមួយគឺគាត់កជ្រោលវាយទៅលើខាង secret ពេកកំហុសទី2គឺគាត់បាទគឺកជ្រោលដូចគ្នាបាទនិយាយតាមគឺកជ្រោលដូចគ្នាពី Lucas បាទបាទគាត់ control អារម្មណ៍ខ្លួនឯងអត់បានបាទអញ្ចឹងខ្ញុំឃើញហើយបើសិនជាការ control បែបនេះទៀតអាយ៉ាតែជាមួយនឹង Suga
pop map អូជាមួយនឹងពេលក្នុងទី0គេជា immortality បាទបើសិនជាគាត់លេង11ទៅបាទតាមក្បួនគាត់ធម្មតាអត់អីតែបើសិនគាត់ទៅទឹកជ្រោចឹងទៀតគឺខាងធីមវ៉ាហាឡាគឺនឹង comeback យកមកព្រោះឥឡូវនោះគឺខាងធីមវ៉ាហាឡាលឺតមកខេបាត់ហើយបាទឥឡូវពួកគាត់ហ្នឹងណាអេបញ្ញាអូគេរកឃើញបាត់ហើយបញ្ញា flanker ទៅពីក្រោយបន្តែ Lucas គឺពួននៅស្មៅនោះដូចគ្នាបាទ no បញ្ញាបាទអញ្ចឹងគឺខាងសបាច្បងខាងក្រុម IPM រើគឺអាចតុបឡងនេះបានតែជាប្រកាស teleport មក midland យកតាមតាមមានតែលើទៅកាបុកនៅឡើយទេ IPM ប្រើអាចបោះប្រទះបានដាច់ឬក៏មិនដាច់តែជាមួយនឹង secret មានជាមួយនឹង mortal ណាបើសិនជាផែនេះមានបញ្ហាទៅប្រើជាមួយនឹង super odd x frontline ទៅយកតាមដល់ cruel h2o ជួយ conceal ដើរទៅមុខដោយគ្នាប្រើជាមួយនឹងការបើកនេះផងដែរលេខរៀកសានចៃបាទ3 0សិនដល់យកតាមដល់តែឈាមសត្វបែកកដាយកតាមដល់មានការជាប់ប៉ានេះពេលនោះទីសត្វមួយនេះប្រើមានការលត់ជាប់សានជាមួយនឹងសានដោយគ្នាប្រើជាមួយនឹងការចាប់បាត់ shot down ដល់ទៅលើនេះសិនមកដោយគ្នាប្រើជាមួយនឹងបាត់ដើម្បីរត់ហើយតែជាមួយនឹងការគប់យកស៊ីកណាត់គប់បាយគប់ទៀតតែជត់ដុកគប់ដាច់ចំណាគេទៅអូតូម៉ែតក៏គប់ត្រូវដូចគ្នាប្រើបានត្រឹមតែ clear lane តែមានខានលើមានការបុកដល់ទៅត្រេតទី3 IP Ember បាត់ហើយទៅឬក៏មិនទៅ Secret ជាយឹមចង់តាតែ Cruel H2O ច្រើនអូសិនត្រីមួយឡំតែពីបញ្ញាបាទអាយ៉ាតែអាចដកថយវិញដូចគ្នាជាមួយនឹងការតថ្លៃពីសមាជិករបស់ IMP Emperor ដូចតែបាននិយាយបើសិនជាគាត់លេងចិត្តត្រជាក់មួយមួយបែបនេះគាត់អាចជាមួយនឹងឱកាសឈ្នះហ្គេមមកវិញបានផងដែរពីសមាជិករបស់ IMP Emperor ចាស់ស្ដាយយើងឃើញហើយមិនមិន AC ចាញ់មកពី Sugar Winter Trojan ក៏ចាញ់ពី Traffic ដើម្បីចុចកក់ counter damage របស់បញ្ញារបស់គ្នានៅពេលដែលចង់ pick off បាទបាទ300 go នាំមក Venature បើបានមកវិញលក់ដូរព្រោះនាមរាពី Super RTX C Herbert ក៏ចេញពីបញ្ញាដែរបញ្ញាប្រហែលគាត់ដូរឲ្យធីមព្រោះមិញតែមិនចេញ BOD ទេមិញតែពាក់ DOD ដូរប្រហែលដូរ C Herbert អត់ដឹងដែរប្រហែលគាត់ដូរឲ្យធីមមួយមកទៅបាទ lot នេះសំខាន់ដូចគ្នាណាបើសិនជាពួកគាត់នៅតែប្រហែលខាងក្រុម Valhalla មានឱកាសទៅណាអាយ៉ាអូបញ្ញាបញ្ញាបញ្ញាអាចមានគុណគុំដកទាំងហើមួយស្មៅវាយមួយស្មៅតាហ៊ានលិចផោមតាមអាខ្សិតគឺគេនឹងដឹងនៅក្នុងស្មៅនឹងយ៉ាតែម្ដងបញ្ញាបញ្ញាបញ្ញាគប់ clear lane នេះអសបាត់ចេញ clear lane គេនឹងដឹងនៅក្នុងបណ្ដាបញ្ញាគេឃើញហើយគេឃើញហើយអត់ឃើញអត់ឃើញកន្លែងអត់ឃើញបាទយើងរត់រួចហើយបាទកន្លែងមិញរៀងស្ទាវឆ្អឹងខ្នងមែនតែនបណ្ដាជាមួយនៅ lot ក៏បានចេញមកបណ្ដាលូកាសកំពុងតែប្រកាស control lot នៅក្បែរ lot ក៏មានជាមួយនឹង Nelson ក៏ដូចជា pop map ផងដែរកំពុងតែរងចាំតែជាមួយនឹងការ check map ពី Lucas ដែលសាបាត់សមាជិករបស់ខាងក្រុម IMP Emperor ច្រើនណាស់អញ្ចឹងគាត់មិនជា split post បាទបើ split post គេនឹងធ្វើការចាំនៅពេលដែលក្រុមរបស់ខាង IMP ទៅទៀតផងមួយទៀត teleport មកមកកាត់ទៀតផងដែរមើលឃើញហើយមើលឃើញហើយលើកនេះមើលឃើញហើយមើលឃើញហើយតើបញ្ញារត់ដល់ជាមួយ secret នៅក្បែរក្នុងធៀមប៉ុន្តែតើជាមួយការគិតចេះកសិនគឺអត់ប្រយោជន៍មិនអាចភីកបានទេគាត់សម្រេចចិត្តលឿនពេកនេះមកការចុច conceal ទៅត្រូវបានគេចាប់ជាប់ហើយអញ្ចឹងអាចនឹង fast load ដែរទេពី MIMP Emperor បាទ Sugar គ្រប់ចាញ់នៅគ្នាបានតែការដាក់ check fast load fast load ពេកនេះគេ fast load យកគាត់ fast load តែឃើញ3នេះហើយឃើញបញ្ញានៅ blue burst ទៀតអូតាមពីឡានក្រៃទោមិនចាវាយមួយស្មាជាមួយនឹងបញ្ញាមកខ្វាច់យកតាមដល់ពេញជាមួយនឹង Super Odd វ៉ែតនដាក់ជាមួយនឹងការបើកនេះរៀសសានចេរបស់ Selson ដូចគ្នាប៉ុន្តែនឹងការដេញចូលនៅសមាជិករបស់ខាងក្រុម IPM ប្រអអូតូមេតបាត់ហើយលោតក្បាលរិះសែនដូចគ្នាប៉ុន្តែអេនចឡាមានជាមួយដល់តាមដល់តែតាមមានជាមួយនឹងនេះវិណាសិននោះតែមានការរិះសែនអូតូមេតព្រមយកតាមដល់សាជាមួយនឹងមានខាងលើកំពុតមកផ្ទះត្រូវការអ្នកទប់ផ្ទះសិនតែជាមួយនឹងលោតតែសមាជិកពីរនាក់អាឡាយទៅ clear lane អាចនឹងមានបញ្ហាតែក៏មាន logic អាចធ្វើការ teleport មកវិញដូចគ្នាប៉ុន្តែដោយសារ traffic មានជាមួយនឹង teleport មានការ teleport មកភ្លាមយកតាមដល់បន្តជាមួយនឹងការ clear មានណាតែមិនមកដែរតែសំខាន់ចេះមិនមែនគាត់អត់ communicate គ្នាមិញមិញគាត់ដឹងថាបញ្ញាអត់មានរីត្រីណា Yes ហេតុអីគាត់អត់ fast load អត់ដឹងគេចង់វាយមនុស្សអញធ្វើបុកធ្វើបានឡតខ្លាច់បាត់ចូលបានថា miss communicate ពី IMP Emperor ចាប់ដើមដល់ពេលឈ្នះគេច្រើនគាត់ចាប់ដើមបែករូលេមែនតើកំប៉ុនមិញមិញ Super X គាត់គូតែ communicate មួយបាទ team គាត់ព្រោះបញ្ញាចែករីត្រីដើម្បីដកថយឯងមិញមិញបាទបាទហើយគាត់មានសមត្ថភាពអាច fast load បានមិញមិញតែអត់ដឹងមិនដែរសម្រាប់ IMP Emperorបាទមានអ្នកខាងលើក៏បានຕົកជាប់ដូចគ្នាប៉ុន្តែបញ្ញាត្រូវការ clear មានលើបានមួយពេលទៅអាហ្នឹងទៅគាត់ស្កតឡែននឹងបានមកវិញដូចគ្នាប៉ុន្តែដោយសារមាននៅ midland គឺដាច់ direct trick 3គឺជាមាន enhance របស់ខាង IPM ប៉ុន្តែមិនអាចបុកបាននោះទេដោយសារនៅ midland អញ្ចឹងងាយស្រួលក្នុងការ clear តែខាងក្រុម IPM គឺមាន enhance មកពី Valhalla នៅខាងលើអញ្ចឹងតែឆ្ងាយគាត់ត្រូវការ clear នៅ top lane គឺច្រើនដងមែនតើហើយទីយើងមើលឃើញហើយជាមួយ secret ក៏ដូចជាបញ្ញាក៏តែធ្វើការ split push មានការ teleport ទៅទៀតហើយអាចនឹង surprise teleport មកពីក្រៅឆ្ងាយមែនតើគ្រូលេខ2អូនៅក្បែរជាមួយលូកាស3នាក់ទៀតនៅខាងក្រោយជាមួយនឹង Nelson ប៉ះឬមិនប៉ះអូអត់ទេអត់ទេឃើញមកហើយតើ Knock out ដល់ទៅ
ពីរ៉ូបណ្ដាពីស៊ូកាចាប់បានជំរឿនសែនបានជំរឿនសែនបានជំរឿនបញ្ញាក្នុងការគប់ត្រូវបងណាជាមួយនៅសេក្រិតក៏បានដល់គប់យកគប់យកគប់យកគប់ជើងតែបានជំរឿនបញ្ញាបានជំរឿនមកដល់លើទីប្រណាជំរឿនបបបានសោះជាតែបានជំរឿនការចែកជំរឿនកប់លឿនលឿនទៅគួយក៏បានជំរឿនសឹកមានជំរឿនមកដល់លើបងបានជំរឿនបញ្ញាបានដៃគ្រូលអេទូអូនឹងបាយជំរឿនបបបានបានជំរឿនបបបានបន្តលើការជួយវិញនៅឆៅបាយយកបាយយកសេក្រិតសេក្រិតយីងយីងមកបក្រៃបានក៏មកវិញតែអីយយសេក្រិតគប់ដាច់បានហើយបាទ traffic x ចាប់ដើម fail skill ខ្លួនឯងយកតែម្ដងក៏អត់ដឹងថាឡុកអ្នកណាគេប្រកាសទេ2 traffic x ជាក់ស្ដែងមិញមិញគឺគាត់ចង់វាយជាមួយនឹង Nelson ផងគាត់ចង់វាយជាមួយនឹង Pop Mart ផងគាត់ចង់វាយជាមួយនឹង Secret ហើយអ្វីដែលសំខាន់គេដកគេអូកាឡាគេខៃម្នាក់ម្ដងហើយគាត់ teleport ទៅ fail ខ្លួនឯងទៀតបាទ2 traffic x អញ្ចឹងក៏តែមិនចាំបាញ់ហាជាមួយនឹងឡុកនេះនៅតែអាច free ទៅលើសមាជិករបស់ AMPM ផារ៉ាអឺចំក្ដុងឆែបមានការគប់យកមានការខោបារ៉ាមានការលោវាយយកដាក់ជួយនៅលោកាលោវាយលោវាយសបាទេសបាទេតែមើលជាមួយនឹង Immortality B Secret មួយដល់លេខការបានបងរបស់ AMPM ប្រើសំណាងហើយបាញ់មិនអត់បានឡតបើគាត់បានឡតទៀតគឺបាហាឡាគាត់ជា comeback ហើយតែគាត់អាចបុកបានគាត់អាចបុកបានអាយសាអាសាអាយអាចបុកលឿនលឿននេះដោយសារអ្នកកានមកមានសូកឺនឹងរ៉ាហ្វិកតាបាត់2អ្នកបាត់ហើយដែរគ្នាគាត់នឹង5អ្នកអនហ្នឹងបុកមីតយកមកដោយសារថានឹង Midland គឺដោយសារជាមានលឿនណាស់ដែរមានឡតនៅ Midland ទៀតអញ្ចឹង Secret ក៏អាចនៅ Top Dance Solo បានបច្ចុប្បន្នកានដោយសារគាត់មានវិនិច្ឆ័យអាច counter ទៅលើ Cruel X2O ដូចគ្នាបាទ Traffic X យ៉ាងម៉េចយ៉ាងម៉ាបាទការលេងឡយីរបស់គាត់បាទគឺការប្រើស្គីមមិនច្បាស់ទេដូចបាននិយាយគាត់គូតែឡុកទៅលើ secret អ៊ូសបាទមកយីងហើយយ៉ាង secret គឺពិបាកទប់តែជាក់ស្ដែងយើងអត់ដែរឃើញរូបភាពហ្នឹងទេ secret គឺ free damage យកតែម្ដងសម្រាប់ game មួយនេះអេ sugar sugar រៀងជ្រៅមែនតើដោតមែនបងអើយជួយនៅការដោតតដល់2នាក់បងណាជម្រើស sugar នៅបាត់បងនេះទៅបាត់ monster kill បាហាឡាបកចូលហើយក៏មិនចូលសមាជិករបស់ខាងក្រុម AMPM រក៏បានកើតមកវិញនោះគ្នាប្រាពី super rtx និង lucas អាយ៉ាហ្គេមដែលខ្លួនឯងឈ្នះផុយបែរជាហ្គេមដ៏តានតឹងអាចនឹងវ៉ាហាឡាខំបែកមួយដូចគ្នាអឺបាទដោយសារ mistake របស់ខ្លួនឯងកាជ្រោលតាម mistake គឺនៅបកាដដែលដដែលរហូតបាទកាជ្រោលការ fail skill រៀងខ្លួនការ fail skill ខ្លួនឯងបាទលើកនេះលើកនេះបើយើងបើយើងនិយាយលើកនេះសំបីតាការ teleport លើកក្រោយក៏ត្រូវតែគិតដែរណាបាទព្រោះការ teleport លើកក្រោយគឺអាចឲ្យក្រុមវ៉ាហាឡាគឺឈរវាយអត់វិញមានរឿងនិយាយគ្នាហើយពី IMP Emperor បាទមានរឿងនិយាយគ្នាហើយជាពិសេសគឺការ teleport របស់ traffic x បាទការ lock target ទៅលើ secret game នេះគឺកំពិត hero ដែល lock គាត់គឺមានតែអត់មានអ្នក lock គាត់បលែងគាត់វាយយើងឃើញហើយការបោះ ultimate គប់ចកមកហ្នឹងគឺគេហក់វាយ free damage យកតែម្ដង2ដង3ដងបង3 team fight ដែរ secret គឺ free damage បាទកន្លែង lock មិញមួយទៀតវាយមួយ2ប្រហើយពុទ្ធសាគាត់ lock ទៅលើតា pop mart ក៏ដូចជា nelson ហ្នឹងហើយគាត់វាយតែ2ដងហ្នឹងបាទវាយតែពីរណាតែតែនៅពេលគាត់វាយដាច់ហើយអស់ skill secret show វាយយំ secret show វាយ free damage វ៉ូ secret គឺ performance moscow របស់គាត់ game នេះគឺល្អមែនតើគ្រាន់តែការគប់ចកៈរបស់គាត់គឺមានខុសខ្លះត្រូវខ្លះណាមិនត្រូវជាទាំងអស់ប្រហែលទេប៉ុន្តែនៅការដូចខ្ញុំនិយាយចឹងបើ game នេះ team valhalla ឈ្នះ mentality គេមកហើយ mentality គេខ្លាំងណាស់បាទ mentality ហើយអ្នកដែលអាចនឹងមានបញ្ហាផ្លូវអារម្មណ៍វិញគឺ team IP emperor បាទព្រោះដោយសារការបង្កើតកំហុសចេញមកពីខ្លួនឯងកាត់កំហុសខ្លួនឯង2ដងហើយចាប់ពី2ដងនោះទៅគឺកំហុសកើតឡើងតែនៅពេលដែលយើងនឹកស្មានអត់ដល់នៅ timeline ទីមេរបស់គេព្រោះយើងដំបូងយើងគិតថាទីមេរគេនៅស្ទើរនៅពេលដែលយើងគ្រប់គ្រងគេ 7k តែយើងចាញ់គេ team fight តាមម្ដង goal គេ lead មកយើងវិញហើយគេស្មានឲ្យ item គេតាមយើងតាន់ទៀតហ្នឹងហើយចឹងនៅពេលដែលយើងគិតថាទីមេរគេអត់គ្រប់តែទីមេរគេបច្ចុប្បន្នគឺគេបញ្ចេញបាន100បន្ទុកទៅចេញមកលើទៅលើខាងសមាជិកនេះឯងណាទាំងខ្លួនឯងប្រើ skill តែគេអត់សូវជឿវិញបាទហ្នឹងកើតរឿងហ្នឹងណាការរឿងបាទនឹងការរឿងហើយបាទ IP Emperor ហេហេផ្លាត់មួយស្នៀតមួយនេះគឺធ្ងន់មែនតើបាទ Zion កំពុងតែអង្គុយញ៉ាំជីបជីបហើយបាទកំពុងញ៉ាំបណ្ដាបណ្ដាដោយសារតែ game នេះគឺអត្រានៃការ comeback មកវិញគឺច្រើនខ្លាំងមែនតើដោយសារ damage ចេញមក Secret គឺកាន់តែច្រើនទៅហើយគាត់ថា Nelson ហើយនឹង Pop Mart គឺគាត់ត្រូវឆ្នៃ2 item 3 item Immortal Ventration ហើយនឹង Twilight មកបាទបើសិនគាត់មាន Twilight មកបើទៅគេចាប់បោកគាត់ក៏ត្រូវតែចាយសឹងតែអស់ពីខ្លួនហើយបោកដាច់ចឹងគឺជា item មួយដែលល្អសម្រាប់គាត់ build ដូចគ្នាបើសិនមាន immortal បើ immortal បើមានចិត្តកក់ក៏ចិត្តកក់ទៅអានេះដើម្បីធ្វើការការឆ្លៃមកអូកាឡានៅក្នុងទីមួយពួកគេតែងតែ lock គាត់ច្រើនមែនតើប៉ុន្តែតសារគាត់ពីរនាក់ហ្នឹងគឺគាត់តែងតែ lock ទៅក្នុងទីមួយក្រោត control របស់គាត់ប្រើបានល្អទាំង2 3ជាន់ពេលទី zone បានម្ដង3 4ក៏ដូចជា Nelson ចុះពីនាកមកជាន់លោតទៅជាន់ផ្ទុះចុច petrify ហ្នឹងក៏បាន2 3នាក់មកគឺចូល skill ដុំច្រើនណាស់តសារតែពេលខ្លះគឺជា position ខុសពីខាង team IPM រកក៏តែងតែឈរចន់ជើងគ្នាបាទគាត់ឈរវាយផ្លិចខ្លួនហ្នឹង
ហ្នឹងហើយមកចុះឯងលោកខ្លួនជន់ជើងគ្នាហ្នឹងគឺគេប្រើស្គីតចុះដំដប់ច្រាំតែជាពិសេស Secret គឺគាត់លោតចុះលោតឡើងវាបំលាស់ធ្វើឲ្យផ្នែករបស់គាត់តែមើលអត់តន់អញ្ចឹងទៅយើងចាប់មើលឃើញតែ Hero ណាធំធំអញ្ចឹងណាបាទបាទដូចអ្នកសិនដូច Pop Mart Frontline គេបាទ Frontliner គេហ្នឹងគេបោកឲ្យយើងវាយនឹងដូចគ្នាប៉ុណ្ណាបាទអញភៀមរើមកផើសនេះបើទៅអាចសម្រួលអារម្មណ៍របស់គាត់បានអត់បាទបើមិនអាចសម្រួលទេគេ comeback ហើយហើយ game ក្រោយក៏មិនដឹងក្រាមហ្គេមជារបស់ណាគេដែរព្រោះគេរកឃើញ weakness យើងច្រើនណាស់ណាបាទគេរកឃើញចំណុចខ្សោយចំណុចខ្វះខាតហើយគេរកឃើញខ្លួនឯងខាងគេបើហាឡាគេរកឃើញខ្លួនឯងបាទបាទបាទគេគិតឃើញថាចប់តែសមត្ថភាពយើងមានល្អដែរតែយើងអាចបានបញ្ចេញណាមួយដែលថា early game បាក់លេងមកគេដែរដល់ពេលឥឡូវឆ្កឹះចាប់ដើម comeback គេបាទត្រាស់មកគាត់ហ្នឹងហើយទៅនិយាយយ៉ាង early game មិនអីលេងបងតោះតែ late game ហ្នឹងមិនលេងបានឥឡូវចាប់ដើម late game មកចាប់ដើមធ្វើល្អទៅល្អទៅហ្នឹងបាទគាត់ច្បាស់មែនតើហ្នឹងគាត់ចាប់ដើមថាអូសមត្ថភាពខ្ញុំមានតែខ្ញុំមិនបានចេញថ្ងៃនេះខ្ញុំបញ្ចេញឲ្យវាយអ្នកឯងវិញអេស្រែមបាទខ្ញុំមើលអាចមានឱកាស comeback អត់ព្រោះមិញ game ក៏តានតឹងខ្លាំងខ្លាំងមែនតើបងវាហាឡាគាត់ក៏បើយើងនិយាយពី team fight វាហាឡាមិនធីមវាយនឹងវាឡាល្អជាងច្រើនបាទហ្នឹងហើយអ្នកដែលធ្វើឲ្យហ្គេមហ្នឹងវាមានបូកផ្សំគ្នាដែរទាំង5អ្នកបងគាត់ហ្នឹងទាំងអស់គ្នាបងគេថា Secret គាត់តែងតែលិចខ្លាំងជាងគេនៅពេលគាត់មកក្រោយគេយ៉ាប់បាទព្រោះមិនអាកន្លែងឈុតក្រោយហ្នឹងបើគេបានលោតទៀតវហ្នឹងហើយគេបានលោតទៀតវយោខំបែកមកព្រោះមិញដូចជា22នាទីចូល23នាទីឯងការដាច់មួយមួយសិតតែ50 second ហ្នឹងហើយបាទសិត50 secondបាទអញ្ចឹងបើសិនជាមានគ្រូបើសិនជាមានការ fail មក team fight ទៀតគឺទៅហើយបាទមិនថា team ណាទេបាទតែអ្វីដែលសំខាន់ចាប់ដើម late game គឺ mentality របស់ខាង Valhalla គេល្អជាងជាមួយនឹងការលេងក៏ដូចជាចាប់ position នៃការដើររបស់ខាង enemy គូប៉ារ៉ប៉ារបស់គាត់គឺល្អបាទជាក់ស្ដែងគឺជាមួយបញ្ហាអីសិតតែ flank បានណាណាបាទសិតតែ flank លេងបានអូក៏ទុកឲ្យ secret ដែរ secret ណាយក secret ទុកឲ្យ secret បាទ secret ជាមួយនឹង Moscow performance នេះគឺល្អមែនដែរបាទចាំមើលថាធីមវ៉ាហាឡាអាចនឹង comeback ទៅលើ AMPM bro បានហើយឥឡូវ AMPM bro ទៅខ្ញុំនិយាយដដែលអញ្ចឹងសំបីតការ teleport របស់គាត់គឺត្រូវគិតខ្លាំងមែនតើបើសិនជាការ teleport នោះខុសគឺដូចជា teleport through game យោមក teleport ទៅឲ្យគេវាយយោមកបាទបាទព្រោះ teleport ឥឡូវធំ3ឯងវាយគេដាច់ទេហើយអ្វីដែលកត្តាសំខាន់មួយគឺគាត់បាត់បង់ tier 3 threat នៅខាងលើដូចខ្ញុំនិយាយមុនហ្នឹងបាត់ threat នៅ silent ណាខាងលើនិងខាងក្រោមគឺយើងចាញ់កាឡាគេមកតែបើគេបាក់ដាច់ trend មានឡានណាមាននេះ hand ហ្នឹងគឺ clear បានរហូតដោយសារតែយើងឈរមានណាគឺកោដៅយើងមិននៅមាននឹងរហូតចឹងអូកប់ជាប់បាត់ហើយសូប៉ាអូឌីចហ្វែបាត់ដល់សូកាជិះតែបន្តនេះក៏យកណាបន្តក៏អូតូវេក៏មិនអាចជួយបាននោះគ្នាតែតបេបញ្ចេញមកពីខាង Secret ឈឺមែនដែន Cruel X2O តែនេះក៏មិនរួច Comeback ឈឺ Comeback ចេញមកពីខាង Team Valhalla តើអាយ32នាក់ទេម្នាក់ដាច់ម្នាក់សើ56ចឹងមកមងាយទេតោបទាំងជាប់ទេគេទៅហើយបើកនេះទៅឡើយណែលសិនណែលសិនអត់មាននាក់ទេតែទីទៀតអាចជន់ពេទៅទីសូនក្នុងការចុចជំនាញយីងយ៉ាងយកតែម្ដងតែដាច់ឈៀតឈាមណែលសិនថា 80% 20% មានការចេញចុចកក់មួយភ្លាមភ្លាមយកតែម្ដងតែទៅវិញមកពីការបាត់ជំនាញ3ផ្លូវបាត់មានការលោតចូលខោបាត់ទៀតបាត់ទៅមានការចុចជំនាញវិញណែលឈើភ្លាមភ្លាមយកតែម្ដងមានការចុចកក់ដូចខ្ញុំប្រាប់តែ traffic អីក៏តាមការវាយចេះយកតែវាយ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 ជីជី game TP ក៏បានលើ Valhalla comeback is real បាទ yes ចឹងយើងឃើញហើយជាមួយនឹងរូបភាព comeback mentality របស់ខាង Valhalla ចាប់ផ្ដើមមាន power មកវិញដូចគ្នាផងដែរកំហុសដែល IMP Emperor អ្នកសាងខ្លួនឯងអ្នកទទួលខ្លួនឯងគូតែបាទទៅនិយាយគ្នាឡើងវិញផងដែរអ្វីដែលសំខាន់បាទដូចខ្ញុំបាននិយាយគឺ Traffic X គាត់គូតែថា Gate Lock របស់គាត់គឺ Secret មិនមែន Nelson មិនមែន Pop Mart ទេបាទថា Gate របស់គាត់គឺជាមួយនឹង Secret យើងឃើញហើយមិញអាម៉ាយីងយ៉ាងគឺ Secret មានការចុះខ្លួនពី Angela ក៏លោដែរក៏ភ័យដែរបាទអញ្ចឹងគាត់គូតែ Lock ណាមួយទៀតបើសិនជាគាត់អត់ Lock ទេសឹកចិត្តឲ្យទៅលើSuper RTX វាយទៅលើ Secret គឺវាទៅទេដោយសារតែទី1 late game គេមាន item គ្រប់គ្រាន់តដៃគ្នាទី2គេមាន Angela ចូល